ប្រិមិត្តទូរទស្សនិកជនបាតឡាការកំពូលកេនយ៉ាបានប្រកាសថាលោកវីលៀមរូតូជាអ្នកឈ្នះនៅក្នុងការបោះឆ្នោតតឡាការកំពូលរបស់ប្រទេសកេនយ៉ាបានតម្កល់ការទទួលជ័យជំនះក្នុងការបោះឆ្នោតប្រធានាធិបតីរបស់លោកវីលៀមរូតូហើយនៅក្នុងការសង្ខេបសាលក្រមដែលបានអានកាលពីថ្ងៃច័ន្ទនៅលើកញ្ចក់ទូរទស្សន៍ជាតិចៅក្រម7រូបបានច្រានចោលរដ្ឋតលហេកនៅក្នុងញត្តិដែលបានដាក់ជូនលោករ៉ាឡាអូឌីនហ្កាបានបញ្ចប់ការបោះឆ្នោតលើកទី2កាលពីថ្ងៃទី9ខែសីហាកន្លងទៅនេះចំណាត់ការរបស់តុលាការបានបញ្ជាក់បន្ទាប់ពីការប្រកាសរបស់គណៈកម្មាធិការបោះឆ្នោតឯករាជ្យនិងព្រំដែន IEBC ដែលលោករ៉ូតូជាអ្នកឈ្នះលោករ៉ូតូនឹងស្បត់ចូលកាន់តំណែងជាប្រធានាធិបតីទី5របស់ប្រទេសកេនយ៉ានៅថ្ងៃទី13កញ្ញាដោយបន្តពីប្រធានាធិបតីអូហូរ៉ូកេនយ៉ាតាដែលបានកាន់អំណាចអស់រយៈពេលចំនួន2អាណត្តិ